OK អ្នកគ្នាឥឡូវនេះយើងតាមដានស្នេហាថ្មីទៀតហើយបាទផ្ទុះនៅក្នុង Facebook TikTok មែនតើ។ OK ឥឡូវយើងចូលទៅកាន់ Facebook ទាំងអស់គ្នាបាទថាតើមូលហេតុអីខ្ញុំតាមអត់តន់ទេអ្នកគ្នាអើយនេះឥឡូវ OK ឥឡូវយើងចូលមកក្នុង Facebook ហើយខ្ញុំឆែក profile បងអឺពៅរ៉ាសើនេះតែឥឡូវខ្ញុំសុំបិទអឺសលេងតិចសិនហើយអ្នកគ្នានេះតាមពិតទៅមួយអ្នកមុនហ្នឹងខ្ញុំក៏មិនដឹងមកដែរឥឡូវនេះ post មួយអ្នកក្រោយទៀតបាត់ហើយនេះយោអានេះគឺគាត់ live បកស្រាយអ្នកគ្នានៅក្នុង Facebook គាត់ណាឈ្មោះពៅរ៉ាសើហើយតែមកឥឡូវយើងចូលមើល account របស់គាត់បាទ OK ចាំមើលចង់ដឹងមុខសង្សារគាត់ក្រោយហ្នឹងស្អាតប៉ុណ្ណាអញ្ចឹង OK អូអ្នកអ្នកមើលច្រើនមែនតើនេះគ្នាគាត់បកស្រាយ42នាទីមុនបានឡើង 170K ជាងនេះគ្នាហើយ comment វិញយ៉ាងសាហាវ comment ឡើង 8K នេះគ្នា OK អ្នកគ្នានេះគឺអ្នកនេះថ្មីគាត់ណាសង្សារថ្មីគាត់នេះគ្នាស្អាតណាស់នេះគ្នាយោសាហាវមែនតើ OK ឥឡូវយើងចូលមើល account Facebook ខាងស្រីម្ដងអ្នកគ្នាថាគាត់ស្អាតប៉ុណ្ណាគាត់ធ្វើការងារអីធ្វើអីចឹងណា OK ឥឡូវយើងចូលមើលតោះអាយ៉ាអ្នកគ្នាមើល profile OK បាទអូ my god អ្នកគ្នាអើយកប់សេរីនេះហ្មងឡើងអែមអែមហ្មងអញ្ចឹងតែมันគាត់ស្លាញ់គ្នាណាមកឥឡូវយើងចូលមកមើល photo photo គាត់គឺគាត់ស្អាតស្អាតអ្នកគ្នាគាត់រត់លេលក់អីចឹងណាអូមួយឆាស្អាតស្អាតទេអ្នកគ្នាអីចូលខ្ញុំទៅចារូបរូបចេះចេះស្អាតមែនតើអ្នកគ្នាអើយអ្នករបាំទេអ្នកគ្នាកប់ស្រីអ្នកគ្នាអើយឡើងឡងស្រល់មកយោចឹងតើมันបែកគ្នាពីអ្នកមុនអ្នកគ្នាអើយអ្នកគ្នានេះដល់កនេះអ្នកក្រោយនេះកាន់តែអែមគឺតែមនុស្សប្រុសវាសាវ៉ាចឹងមែនអ្នកគ្នាអើយស្រឡាញ់ដល់ស្អាតចាំមើលអ្នកនេះហើយអ្នកក្រោយនឹងអ្នកណាអ្នកណីទៀតយោអ្នកគ្នាអាចចូលឆែក profile គាត់បានអ្នកគ្នាស្អាតអ្នកគ្នា អូយសាច់អែមមែនតើបាទស្អាតបន្តយអ្នកគ្នាអ្នកក្រោយនេះគឺស្អាតខ្លាំងមែនតើបាទដូច model ហ្នឹងអ្នកគ្នាហើយគាត់រកស៊ីលក់អីវ៉ាន់លក់អីអ្នកគ្នាអាចចូលឆែកមើល profile គាត់បានអ្នកគ្នាអូយកប់ស្រីរីរីតែគាត់ស្អាតខ្លាំងមែនតើអ្នកគ្នាម្នាក់ស្រីហ្នឹងណាអូគាត់លក់រ៉ូបលក់អីទៀតបាទអូយពិតជាឡយមែនតើបាទនេះគាត់ share tag គ្នាអីយូរដែរនេះចាំមើលគាត់ tag គ្នាលេង comment លេងអីចាំមើលតិចទៀតមើលនេះគ្នាតាមដានជីវិតគេតិចដោយសារខ្ញុំទៅតាមអត់តនេះគ្នាឥឡូវនេះនេះគាត់ post story 13ម៉ោងមុនទេ OK នេះគឺគាត់បកស្រាយអ្នកគ្នាហ្នឹងហើយ account សង្សាររបស់គាត់ហ្នឹងគឺថ្មីហ្នឹងឈ្មោះ Lee Monica អ្នកគ្នាអាចចូលមើលច្បាស់មកមកឈ្មោះ Lee Monica ហើយគាត់ជាអ្នករបាំអ្នកគ្នាហ្នឹងហើយនេះអូរំស្អាតមែនតើយោអានេះគឺគាត់ថតអឺ Miss Cam Miss Grand អីគេហ្នឹងអ្នកគ្នាហ្នឹងហើយអានេះការងារគាត់ថត sponsor ថតអីចឹងណា OK អ្នកគ្នាបាទពិតជាឡយមែនតើបាទហ្នឹងហើយគេក៏ទៅចូលឆែកមើល profile គាត់ណាមួយផងបាទគឺស្អាតមែនតើអ្នកគ្នាជាពិសេសរូបនេះអូកប់សេរីមែនតើបាទខ្ញុំឃើញហើយមានអារម្មណ៍ថាចង់ស្អីគេមែនតើបាទ OK និយាយឡើងគេអ្នកគ្នាអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងអ្នកគ្នាកុំភ្លេចចូលឆែកមើលតាមដានជីវិតគេអ្នកគ្នាបាទ។